បាទសូមជម្រាបសួរបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់អាកាសដ្ឋានចំកាប់បាទបន្ទាយមានជ័យបាទបងប្អូនអរគ្នាបាទនឹងឲ្យបងប្អូនអរគ្នាអឺកូនកាប់របស់យើងយើងបានទទួលផលបាទបដើបដើឲ្យបងប្អូនអរគ្នាបាទនឹងឲ្យខ្ញុំរោដាក់អាខ្មៅខ្មៅនឹងបន្ថែមទៀតបាទព្រោះមានអាខ្លះបាទខំគ្នាទលាក់ទឹកបាទអូឡើងល្អល្អបាទហ្នឹងហើយយើងអាចដួសបានបងប្អូនអរគ្នាបាទអត់បញ្ហាទេបាទអញ្ចឹងអឺកាបរបស់យើងមានហើយបងប្អូនអរគ្នាបងប្អូនអរគ្នាអាចទំនាក់ទំនងមកបានបាទរាល់បច្ចេកទេសបាទចាំបងប្អូនអរគ្នាអាចសួរខ្ញុំបានបាទហ្នឹងហើយយើងមើលឃើញทางការបច្ចុប្បន្ននេះវាទីផ្សារវាដើរល្អបាទមិនសូវជាមានអ្នកចាំទេបាទហ្នឹងហើយហើយអ្នកខ្លះបច្ចេកទេសរៀងខ្សោយទៅក៏ចាំអត់កើតបាទហ្នឹងហើយបច្ចេកទេសតើរៀងដូចថាតើតាសួរអំពីគ្រូអំពីអ្នកបង្រៀនបាទបងប្អូនគ្នាបាទហ្នឹងហើយអើពេលខ្លះយើងគិតថាវាម្នាក់ឯងវាយើងគិតថាយើងធ្វើកើតបាទហ្នឹងហើយតែជាលទ្ធផលបាទបើអត់មានអ្នកសួរអ្នកនាំទេបាទអត់មានគ្រូទេពិបាកបន្តិចបាទហ្នឹងហើយនេះបងប្អូនអរគ្នាអឺកូនទៅនឹងប្រកាសទៀតបាទអូបាញ់តង់ណាបាទគ្រាន់តែឃើញក៏គួរឲ្យចាប់អារម្មណ៍ដែរបាទហ្នឹងហើយបាទនេះទៀតបាញ់តង់ទៀតបាទហ្នឹងហើយប៉ិនប៉ិនគ្នាល្អយើងទៅរៀនទៅដោយអឺការទទួលខុសត្រូវបាទហ្នឹងហើយអញ្ចឹងហើយអឺពេលដែលយើងធ្វើទៅវាមិនបរាជ័យអញ្ចឹងណាបាទការផ្សព្វថ្ងៃនេះបាន1គីឡូ10000បាទតិចបំផុតហើយ1គីឡូ10000ហ្នឹងរោងកាបអត់បានលក់ទេបាទអ្នកនៅក្បែរផ្ទះខ្ញុំគេធ្វើកាបបោបបាទរោងកាបអត់បានលក់ទេគេលក់សាច់មាន់មាន់កោះមាន់ជំនួសវិញបាទហ្នឹងហើយដោយសារទាំងកាបហ្នឹងវាថ្លៃពេកបាទថ្លៃហើយរោងកាបអត់បានលក់ទេបាទអញ្ចឹងអ្នកជំនាញបាទធ្វើទៅចេះតកើតដែរបាទហ្នឹងហើយអញ្ចឹងមុំមុំបាទបងប្អូនគ្នាបាទហ្នឹងហើយអឺខ្ញុំនៅដួសអានេះបន្ថែមទៀតបាទអានេះកូនទៅថ្មីថ្មោងបាទហ្នឹងហើយហើយខ្ញុំនាំទៅឲ្យបងប្អូនអរគ្នាមើលមួយតង់ពីរតង់លេងលេងទៅណាបាទហ្នឹងហើយតិចទៀតខ្ញុំធ្វើការដួសវាឲ្យបងប្អូនអរគ្នាបាទខ្ញុំដាក់ស្អីបន្ថែមទៀតអាខ្មៅខ្មៅហ្នឹងណាបាទបាទបងប្អូនអរគ្នាយើងមកមើលតង់មួយទៀតបាទខ្ញុំដាក់ចំណីឲ្យស៊ីបន្តិចដើម្បីឲ្យរត់មកឲ្យបងប្អូនអរគ្នាមើលបន្តិចបាទហ្នឹងហើយតិចទៀតមកណាចាប់ដើមមកបដាបដាបាទពបពបពបបាទបាទច្រើនពេញមួយតង់នេះបងប្អូនអរគ្នាបាទច្រើនណាស់ដូចកូនត្រីចវាបាទខ្លះថតទៅវាមិនសូវជាមើលឲ្យបានដោយសារទឹកវារៀងខៀវបងប្អូនអរគ្នាបាទហ្នឹងហើយអញ្ចឹងយើងនៅខាងនេះទៀតបងប្អូនអរគ្នាបាទហ្នឹងហើយខាងនេះយើងដឹងតែបានមួយតង់ពេញណាបងប្អូនអរគ្នាអានេះពេញណាមួយតង់ណាហើយយើងនៅខាងនេះទៀតបាទអានេះមួយតង់ពេញដែរបាទហ្នឹងហើយពេញដូចគ្នាបាទពេញដូចគ្នាណាតែទឹកវារៀងខៀវអញ្ចឹងខ្ញុំពិបាកឲ្យបងប្អូនអរគ្នាមើលបាទហ្នឹងតោះថាដាក់ចំណីទៅបានឃើញបាទនេះដូចគេវាអឺពេញដែរប៉ុន្តែទឹកវាខៀវពេកបាទហ្នឹងហើយខ្ញុំត្រូវតែសម្រួលទឹកថ្ងៃនេះបាទហ្នឹងហើយសិតតែជាបច្ចេកទេសនៅក្នុងការសម្រួលទឹកបាទបាទនេះក៏ច្រើនដែរបាទហ្នឹងហើយតោះតែស្បាស់ចំណីបានឃើញណាបាទឥឡូវហ្នឹងវានៅក្រោមបាទយើងកំពុងតែត្រៀមតង់ប្រកាសប្រហែលជា3 4តង់ទៀតបាទហ្នឹងហើយចូល10តង់ទៀត យើងប្រកាសឲ្យបាន10 20តង់ណាបាទច្រើនណាធំធំល្អបងប្អូនអរគ្នាបាទធំធំល្អមើលចាក់ចំណៃចាក់តែមួយផ្លេតទេអស់ខ្នេះខ្នេះអូបាញ់បាទអញ្ចឹងបងប្អូនអរគ្នាបាទវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទជម្រាបលាបាទ។